ទស្សនិកជនជាទីមេត្រីថ្ងៃនេះ SVM News នឹងនាំលោកអ្នកមកស្វែងយល់ពីគុណសម្បត្តិនិងគុណវិបត្តិនៃការភ្ជាប់ប្រព័ន្ធ GPS នៅលើយានយន្តប្រព័ន្ធ GPS គឺជាឧបករណ៍រុករកភ្ជាប់ទៅលើយានចល័តដោយប្រើប្រព័ន្ធកំណត់ទីតាំងសកល Global Positioning System ដើម្បីតាមដានចលនារបស់ឧបករណ៍និងកំណត់ទីតាំងរបស់វាវាជាបច្ចេកវិទ្យាថ្មីដែលមានប្រជាប្រិយភាពខ្លាំងនៅលើទីផ្សារយានយន្តបច្ចុប្បន្នដែលជំនួសដោយម្ចាស់យានជំនិះក្នុងករណីបាត់បង់ទ្រព្យសម្បត្តិជាយថាហេតុវាអាចបញ្ជូនទិន្នន័យបានយ៉ាងងាយស្រួលនិងរហ័សមកកាន់ទូរស័ព្ទដៃកុំព្យូទ័រនិងបណ្ដាញទំនាក់ទំនងជាច្រើនទៀតការគ្រប់គ្រង software អាចធ្វើឲ្យម្ចាស់យានជំនិះគ្រប់គ្រងបានយ៉ាងងាយមិនតែប៉ុណ្ណោះបង្ហាញផ្លូវទៅកាន់គោលដៅដែលអ្នកចង់ទៅវាអាចបង្ហាញផ្លូវដែលមិនមានការកកស្ទះចរាចរណ៍បង្ហាញផ្លូវកាត់ដែលអាចទៅដល់ទីតាំងបានទាន់ពេលហេតុផលនេះវាជួយដល់ការចំណាយលុយទៅលើថ្លៃប្រេងឥន្ធនៈលើយានយន្តបានមួយកម្រិតប្រព័ន្ធនេះអនុលោមឲ្យការបើកបរពោពេញទៅដោយសុវត្ថិភាពនិងស្ថិតក្រោមលក្ខខណ្ឌដាស់តឿនផ្ដល់សញ្ញាឲ្យគោរពច្បាប់ចរាចរណ៍ឲ្យបានត្រឹមត្រូវតាមការកំណត់ក្នុងករណីមានចារកម្មទៅលើយានយន្តរបស់អ្នកវាអាចផ្ដល់សញ្ញានិងបង្ហាញពីទិសដៅដើម្បីជាគន្លឹះនៅក្នុងការចាប់ជនល្មើសនិងការពារទ្រព្យសម្បត្តិត្រឡប់មកវិញបាននិយាយពីគុណវិបត្តិវិញប្រព័ន្ធ GPS មិនប្រកាសថានឹងបង្ហាញពីទិសដៅច្បាស់លាស់ទាំងស្រុងឡើយព្រោះថាសេវាអាចរាំងស្ទះព្រោះតែអាគារខ្ពស់ខ្ពស់ដើមឈើធំធំនៅតាមផ្លូវជាដើមដែលជាហេតុមិនអាចឲ្យប្រព័ន្ធ GPS ចាប់ទីតាំងឲ្យបានជាក់ច្បាស់មួយវិញទៀតការដាក់ភ្ជាប់ប្រព័ន្ធកំណត់ទីតាំងសកលនេះអាចជាការឈ្លានពានភាពឯកជនដែលមនុស្សមួយចំនួនជាពិសេសអ្នកដែលស្ថិតនៅក្រោមការគ្រប់គ្រងពីអាណាព្យាបាលយល់ឃើញថាវាជាការបំពានរឿងឯកជនរបស់ពួកគេម្យ៉ាងការបំពាក់ប្រព័ន្ធនេះអាចធ្វើឲ្យមនុស្សខ្លះចាំតែពឹងផ្អែកលើវាដោយមិនបារម្ភឬថែរក្សាទ្រព្យសម្បត្តិផ្ទាល់ខ្លួនធ្វើប្រហែសនិងធ្វើឲ្យពួកគេមិនចំណាំផ្លូវទិសដៅដែលត្រូវធ្វើដំណើរដែលផ្អែកទៅលើ GPS តែមួយមុខរឿងសំខាន់ដែលមិនអាចភ្លេចបាននោះគឺតម្លៃថ្មីបើបច្ចេកវិទ្យានេះថ្មីទំនើបយ៉ាងណាក៏ដោយប៉ុន្តែការចំណាយអាចមានលទ្ធភាពខ្ពស់ដោយសារតែពេលខ្លះវាអាចគាំងមិនដំណើរការដោយសារបញ្ហាណាមួយតម្រូវការអាប់ដេតប្រតិបត្តិការផ្សេងៗជាច្រើនទៀតសម្រាប់ចោរដែលចង់លួចឡានវិញពួកគេអាចប្រើប្រាស់វិធី Small Croak ដូចជាការបិទសញ្ញាតាមដានឬអាចប្រើឧបករណ៍ចាប់វិទ្យុ Digital Electronic ដើម្បីរកឧបករណ៍តាមដាន GPS ដូច្នេះពួកគេអាចដកវាចេញបានសូម្បីតែចោរដែលមិនសូវមានបច្ចេកវិទ្យាក៏អាចដឹងថាប្រសិនបើពួកគេលាក់យានយន្តដែលត្រូវបានគេលួចនៅក្នុងយានយន្តក្រោមដីឬនៅខាងក្នុងកុងតឺន័រនោះសញ្ញាតាមដាននឹងទៅជាងងឹតម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះTop 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Skechers ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Skechers ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ